សួស្តីអ្នកទាំងអស់គ្នាតើអ្នកធ្លាប់ជួបបញ្ហានេះទេពេលខ្លះគេងដល់ទៅ9ម៉ោងតែក្រោយមកនៅតែមានអារម្មណ៍ថាហត់ហើយចង់គេងបន្តប៉ុន្តែពេលខ្លះយើងគេងបានត្រឹមតែ6ម៉ោងបែរជាមានអារម្មណ៍ថាស្រស់ថ្លាទៅវិញតើមកពីមូលហេតុអ្វីថ្ងៃនេះយើងនឹងមកជជែកគ្នាអំពីវិទ្យាសាស្ត្រនៃការគេងទាំងរឿងចំនួនម៉ោងនិងវដ្តនៃការគេងដើម្បីឲ្យយើងដឹងថាតើត្រូវគេងប៉ុន្មានម៉ោងឲ្យពិតប្រាកដទីទូទៅមនុស្សម្នាក់ៗត្រូវការរយៈពេលគេងខុសៗគ្នាទៅតាមអាយុយោងតាម National Sleep Foundation មនុស្សពេញវ័យ18ដល់64ឆ្នាំគួរគេងឲ្យបាន7ទៅ9ម៉ោងហើយយុវវ័យដែលមានអាយុចាប់ពី14ទៅ17ឆ្នាំគួរគេងឲ្យបាន8ទៅ10ម៉ោងប្រសិនបើអ្នកគេងតិចជាង6ម៉ោងជារៀងរាល់ថ្ងៃខួរក្បាលរបស់អ្នកនឹងចាប់ផ្ដើមចុះខ្សោយហើយការចងចាំធ្លាក់ចុះនឹងងាយប្រឈមនឹងជំងឺបេះដូងឬទឹកនោមផ្អែមទៀតផងប៉ុន្តែចំនួនម៉ោងមិនមែនជាអ្វីៗគ្រប់យ៉ាងនោះទេអ្វីដែលសំខាន់ជាងនេះគឺវដ្តនៃការគេងការគេងរបស់មនុស្សយើងចែកចេញជាវគ្គជីវៈដែលមួយវដ្តមានរយៈពេលប្រហែល90នាទីក្នុងមួយវដ្តវាឆ្លងកាត់ដំណាក់កាលដូចជា1ការលំលក់ស្រាល Light Sleep ជីវៈដំបូងបង្អស់នៃការគេង2ការគេងលក់ស្កប់ Deep Sleep ជាពេលដែលរាងកាយជួសជុលសរីរាង្គនិងប្រព័ន្ធភាពស៊ាំ3វគ្គយល់សប្តិ REM ឬ REM Sleep ជាពេលដែលខួរក្បាលរៀបចំការចងចាំនិងអារម្មណ៍ហេតុអ្វីបានជាវាសំខាន់ប្រសិនបើអ្នកភ្ញាក់ចំពេលដែលអ្នកកំពុងគេងលក់ស្កប់នៅក្នុងវគ្គ Deep Sleep អ្នកនឹងមានអារម្មណ៍ថាធ្ងន់ក្បាលនិងស្រពន់បំផុតទោះបីជាអ្នកគេងបានច្រើនម៉ោងក៏ដោយប៉ុន្តែបើអ្នកភ្ញាក់ចំពេលចប់វដ្តនីមួយៗអ្នកនឹងមានអារម្មណ៍ថាស្រស់ថ្លាជាងមុនរបៀបគណនាម៉ោងគេងឲ្យត្រូវតាមវដ្តដើម្បីឲ្យមានសុខភាពល្អនិងគេងបានត្រឹមត្រូវអ្នកគួរគេងឲ្យបានពី5ទៅ6វដ្តក្នុងមួយយប់ដែលក្នុងមួយវដ្តគឺមានរយៈពេល90នាទីឬ1ម៉ោងកន្លះអញ្ចឹង5វដ្តវាស្មើនឹង7ម៉ោងកន្លះ6វដ្តវាស្មើនឹង9ម៉ោងអញ្ចឹងប្រសិនបើអ្នកចង់ក្រោកនៅម៉ោង6ព្រឹកអ្នកគួរចូលគេងនៅម៉ោង 10:30 នាទីយប់ដើម្បីបាន5វដ្តឬចូលគេងនៅម៉ោង9យប់ដើម្បីបាន6វដ្តហេតុអ្វីវិធីសាស្ត្រងាយៗដើម្បីគណនាគឺយើងគ្រាន់តែយកម៉ោងដែលយើងចង់ភ្ញាក់ហើយដកជាមួយនឹងម៉ោងចំនួនវដ្តដែលយើងចង់គេងឧទាហរណ៍ប្រសិនបើអ្នកកំណត់ថាចង់ភ្ញាក់នៅម៉ោង6ព្រឹកហើយគេងឲ្យបានចំនួន5វគ្គដែលមួយវគ្គស្មើ90នាទីឬ1ម៉ោងកន្លះអញ្ចឹងបាន7ម៉ោងកន្លះអញ្ចឹងគឺវាគ្រប់វដ្តនៃការគេងបានពេញលេញហើយយើងធ្វើម៉េចទើបដឹងថាតើគួរគេងម៉ោងប្រមាណដើម្បីភ្ញាក់នៅម៉ោង6ព្រឹកដើម្បីគ្រប់5វដ្តជាការគេងដ៏ពេញលេញអញ្ចឹងយើងដកថយក្រោយចំនួន7ម៉ោងកន្លះជាមួយគ្នាដំបូងឡើយយើងដកថយក្រោយចំនួនម្ដងគឺ1ម៉ោងកន្លះអញ្ចឹងម៉ោង6ព្រឹកយើងដក1ម៉ោងកន្លះអញ្ចឹងវាសល់ម៉ោង 4:30 នាទីព្រឹកដកវត្តជាលើកទី2 1ម៉ោងកន្លះទៀតវាត្រូវនៅសល់ម៉ោង 3:00 ព្រឹកហើយយើងដកចំនួនវត្តជាលើកទី3 1ម៉ោងកន្លះទៀតអញ្ចឹងត្រូវនឹងម៉ោង 1:30 នាទីព្រឹកហើយត្រូវដកចំនួន1ម៉ោងកន្លះទៀតជាវត្តទី4អញ្ចឹងនៅម៉ោង 12ហើយត្រូវដកជាលើកទី5ចុងក្រោយ1វត្តទៀតអញ្ចឹងវាត្រូវមកនៅត្រឹមម៉ោង 10 កន្លះយប់សរុបមកបើបងប្អូនចង់ក្រោកនៅម៉ោង6ព្រឹកឲ្យស្រឡះខ្លួនស្រឡះក្បាលបំផុត
បងប្អូនមានជំរើសពីរគឺបើមិនចូលគេងនៅម៉ោង 9 យប់គឺត្រូវចូលគេងនៅម៉ោង 10:30 នាទីយប់ការក្រោកចំពេលចប់វត្តបែបនេះនឹងធ្វើឲ្យខួរក្បាលយើងបញ្ជាក់មកថាយើងបានសម្រាកគ្រប់គ្រាន់ហើយទោះបីជាយើងមិនបានគេងដល់ទៅ 8 ម៉ោងក៏ដោយការគេងមិនមែនជាការខ្ជះខ្ជាយពេលវេលានោះទេប៉ុន្តែវាជាការវិនិយោគលើសុខភាពនិងផលិតភាពការងាររបស់អ្នកសាកល្បងអនុវត្តតាមវិធីគណនារូបមន្តនៃការគេងបែបនេះក្នុងយប់នេះចាំមើលថាតើស្អែកឡើងអ្នកស្រស់ថ្លាជាងមុនដែរឬទេកុំភ្លេចចុច like និង share ហើយ subscribe បើអ្នកយល់ថាវីដេអូនេះមានប្រយោជន៍ជួបគ្នានៅក្នុងវីដេអូក្រោយហើយបើសិនចង់ដឹងពីព័ត៌មានលម្អិតពីការគណនាទៀតសូមចូលទៅមើលនៅក្នុង description ខាងក្រោមសូមអរគុណ